រហាត់សាច់គោ BBQ អូយថ្មីទេដែរនិយាយទៅគាត់មានបាត់សាច់គោមកចំនៅក្នុងផ្ទះឆ្នៃធ្វើបងបានច្រើនមែនតើនិយាយទៅម៉ាក់ម៉ាក់អស់កង្វល់មកមកមកវិញមិនថាកូនក្មេងមនុស្សចាស់អីគឺចូលចិត្តដូចគ្នាកូនខ្ញុំដាក់អស់ដាក់អស់តែម្ដងហើយសម្រាប់គ្រឿងផ្សំងាយងាយស្រួលស្រួលទៀតដូចបងបានឃើញនៅក្នុងវីដេអូអញ្ចឹងយើងមានខ្ទឹមបារាំងផ្សិតការ៉ុតម្ទេសផ្លោកអីចឹងណាបន្លែយើងអាចដាក់តាមចំណងចំណូលចិត្តគ្រាន់តែដាក់ឲ្យមានពណ៌ច្រើនមុខមកវាមើលទៅតំណងក្មេងក្មេងក៏ចូលចិត្តញ៉ាំហើយផាត់សាច់គោរបស់យើងគឺនិយាយថាគ្រាន់តែហែកមកចិនទឹកស៊ុបខ្ទៀតខ្ចាយតែម្ដងចាយើងយកមកដោតចង្កាក់អញ្ចេះមកហើយកាន់តែពិសេសមួយទៀតដែរផាត់សាច់គោរបស់យើងគឺធ្វើពីសាច់គោសុទ្ធ 100% អត់មានលីម្សៅអត់មានសារជាតិគីមីឬសារជាតិរក្សាទុកអីទេពិសេសគឺធ្វើពីសាច់គោខ្មែរ 100% ដែលធ្វើឲ្យផាត់របស់យើងកាន់តែមានរសជាតិឆ្ងាញ់តែម្ដងឥឡូវយើងក៏លើកមកមើលការលាយទឹកសុសសម្រាប់លាបលើលើ BBQ របស់យើងវិញម្ដងមានតែ3មុខគេគឺប្រេងខ្យងប្រេងងក់និងល្ងសក៏ច្បល់ចូលគ្នាឲ្យសព្វនឹងមានក្លិនឈ្ងុយបាត់ហើយគ្រាន់តែផាត់យើងចាប់ផ្ដើមឆ្អិនភ្លាមយើងចាប់ផ្ដើមលាបបដាបដាទៅត្រឡប់ចូលត្រឡប់ឡើងពី3ត្រឡប់យាយទៅគឺតែប៉ុណ្្នឹងទេងាយងាយស្រួលស្រួលមែនតើសម្រាប់ម៉ាក់ម៉ាក់ចំណាយពេលខ្លីចំណេញពេលវេលាហើយឆ្ងាញ់ទៀតនៅផាត់របស់យើងឆ្អិនបដាបដាយាយទៅក្លិនហ្នឹងគឺឈ្ងុយផ្អើលផ្ទះ2ផ្ទះ3តែម្ដងមិនថាអ្នកនរគ្នាចង់ទៅពិកនិចនៅណាឬក៏ញ៉ាំនៅផ្ទះអីទេគឺអាចធ្វើបានលឿនហើយងាយស្រួលទៀតអញ្ចឹងកុំភ្លេចធ្វើញ៉ាំទាំងអស់គ្នាណាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ